របស់ខ្ញុំ អេនងឡានបងទិញបានមុនឯងឡានមួយខែត្រឹមតែ381ដុល្លារតែប៉ុណ្ណោះធ្វើឲ្យរថយន្តមួយនេះលក់អស់ដាច់ស្តុកដាច់ស្តុកអបងប្អូនដឹងអត់ថាមូលហេតុអីបិណ្ឌរថយន្ត Ford Ranger Wildtrak លក់ដាច់ស្តុករហូតអត់រថយន្តមួយនេះបំពាក់ម៉ាស៊ីនថ្មី V6 6ម៉ាស៊ីនមានកាមេរ៉ា360ដឺក្រេមានប្រព័ន្ធចាប់ហ្វ្រាំងអូតូផ្នែកខាងមុខផ្នែកខាងក្រោយចង្គៀងអូតូពេលថ្ងៃបិទពេលយប់បើកហើយខាងក្នុងស្បែកប្រណិតត្រង់ផ្នែកខាងក្រោយដឹកបាន1តោនជាងស្ដងបានរហូតដល់3តោនជាងឯណោះចំពោះ381ដុល្លារហ្នឹងចង់ដឹងអត់ថាមានលក្ខខណ្ឌអីខ្លះលក្ខខណ្ឌគឺស្រួលស្រួលឯកសារងាយងាយត្រឹមតែរយៈពេល2ថ្ងៃឬក៏3ថ្ងៃពុកម៉ែបងប្អូនអាចដករថយន្តថ្មីដល់ទំនើបមួយនេះយកទៅប្រើប្រាស់បានហើយ សាថ្មីបងម៉ែបងប្អូនបងប្រចាំខែមួយខែត្រឹមតែ381ដុល្លារឯងទិញលឿនលឿនប្រយ័ត្នអស់ស្តុកអត់ទាន់គេជប់ជប់ជប់បងថតវីដេអូចាប់សិនបងប្អូនលឿនលឿនអស់ស្តុកលើអស់ស្តុកលើ bye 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 ចាំតាក់តង bye bye វាសបាយនេះសបាយអត់ទេសបាយណាស់លោកទេអឺ